សហព័ន្ធស្រូវអង្ករកម្ពុជាការពីសប្តាហ៍មុនបានបញ្ាញថាពីខែមករាដល់ខែមីនាឆ្នាំ2023ប្រទេសកម្ពុជាបាននាំចេញអង្ករចំនួន32,9633តោនដោយទទួលបានទឹកប្រាក់ប្រមាណជា229.23លានដុល្លារនិងបាននាំទៅគោលដៅចំនួន52ប្រទេសលើពិភពលោកគណៈដែលក្រុមហ៊ុននាំចេញមានចំនួន50 បានមានាំអង្គរចិនក្នុងឆមាសទី1គឺសម្រាប់បានចិត្ត50%នៃផែនការនៃការនាំចិនចំនួន700000តោនក្នុងឆ្នាំ2023នេះសម្រាប់ទីផ្សារគោលដៅនៃការនាំចិនអង្គរទៅកាន់ប្រទេសចិនរួមទាំងតំបន់រដ្ឋបាលស្វ័យ័ត្តគឺមានចំនួន138364តោនគិតជាតឹកប្រាក់ប្រមាណជា88.96លានដុល្លារ ទៅប្រទេសនៅក្នុងតំបន់អឺរ៉ុបគឺចំនួន25ប្រទេសគឺចំនួន12,2117តោនគិតជាតឹកប្រាក់ប្រមាណជា86.67លានដុល្លារទៅប្រទេសដែលជាសមាជិកអាស៊ានប្រមាណជា28,110តោនគិតជាតឹកប្រាក់ប្រមាណជា18.87លានដុល្លារនិងទៅโกដៅផ្សេងទៀតចំនួន41,042តោនគិតជាតឹកប្រាក់ប្រមាណជា34.73លានដុល្លារអាមេរិក តាមការអះអាងពីលោកច័ន្ទសុខៀងដែរជាប្រធានសហព័ន្ធស្រូវអង្គរកម្ពុជាកាលពីពេលថ្មីៗនេះបានអះអាងថាសហព័ន្ធស្រូវអង្គរកម្ពុជាកំពុងតែសហការជាមួយនឹងក្រុមហ៊ុន Alibaba ដែលជាទីផ្សារ online អន្តរជាតិដ៏ធំមួយរបស់ប្រទេសចិនដើម្បីリះរូកពិធីផ្សព្វផ្សាយយុទ្ធសាស្ត្រធ្វើជាណាផ្សព្វផ្សាយអង្គរកម្ពុជាឲ្យចូលទៅកាន់ទីផ្សារនៅប្រទេសចិននិងអាចបង្កើនការនាំចេញអង្គរកម្ពុជាទៅកាន់ប្រទេសចិនបន្ថែមទៀត លូបានបន្តទៀតថាសហព័ន្ធស្រូវអង្ករបានជួបប្រជុំជាមួយនឹងដំណាងក្រុមហ៊ុន Alibaba ចំនួន3ដងរួចទៅហើយដោយបច្ចុប្បន្នសហព័ន្ធកំពុងតែរងចាំសំណើពីខាងក្រុមហ៊ុន Alibaba ដើម្បីអាចរៀបចំជាយុទ្ធសាស្ត្រក្នុងដំណើរការផ្សព្វផ្សាយអង្ករកម្ពុជាចូលទៅកាន់ទីផ្សារនៅប្រទេសចិនតាមរយៈ website Alibaba នេះ រដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអាយ្យដោមទឹកឌីណាក្នុងសនសុសភាពលរដ្ឋស្ដីអំពីទស្សនៈទានក្នុងវិស័យកសិកម្មកម្ពុជាកាលពីដើមឆ្នាំ2023បានមានប្រសាសន៍លើកឡើងថានៅក្នុងបរិបទបច្ចុប្បន្ននេះកម្ពុជាត្រូវតែខិតខំបង្កើនគុណភាពផលិតផលកសិកម្មរបស់ខ្លួនឲ្យកាន់តែល្អបន្ថែមទៀតដើម្បីទទួលបានដំឡៃការទឹកស្ពោដោយមិនសម្ដៅលើការជំរុញការផលិតឲ្យបានច្រើនក្នុងដំឡៃទីបនោះទេ អាចបានបានបន្តទៀតថានៅថ្ងៃខុងមុខកម្ពុជាផលិតបានលមមតែទទួលបានប្រាក់ចំណេញច្រើនជាងមុនពោលគឺយកផលិតផលចំណេញជាគោលតែម្ដង